តាបងបងឆ្នាំ98 ABS អាកាពីតាអានេះបើនិយាយទៅឡានកម្រឡានសេរីទៀតប៉ុន្តែ full ពេញអញ្ចឹងអាឡាននេះអាស្ទើរទឹកថ្នាំស្ទើរកង់ណាបងបងណាហ្នឹងហើយមើលពិនភាគឡានហើយឡាននេះញុលមុខបន្តិចញុលមុខខាងអាគុយនោះប្រហែលមកចំអាមណាក្រៅពីហ្នឹងលេខកតកញ្ចក់មួយជុំលេខកតតួមួយជុំលេខកតធ្នឹមនៅលេខកតថ្ពាល់នៅហើយកាពីតានេះបងបងណាចឹងបងបងមកមើលនេះលេខកូដនេះលេខកូដទ្វារនេះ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 កូនឯងจะអត់លេខកូដទ្វារហើយកលុកកលៀតកយ៉ាកយ៉ងអត់ខូចទេបងប្អូនណាសាច់ស្ងួតទាំងសងខាងចឹងខ្ញុំតែខ្ជិលថប់អត់ប្រាប់ច្រើនបងប្អូនតែទៅតាមមើលវីដេអូខ្ញុំខ្ញុំប្រាប់មិនចឹងហើយកញ្ចក់ចុចណាកញ្ចក់របស់វាចុចទៀតនេះនេះកញ្ចក់ចុចហ្នឹងហើយហើយបងប្អូនមើលមួយជុំមើលសាច់ថ្នាំរបស់វាគឺយើងនិយាយទៅថាយកទៅធ្វើហ្មងសាច់ថ្នាំហ្នឹងហើយបានយ៉ាន់ហើយមួយបាទនិយាយចំទឹកថ្នាំវាត្រូវបាញ់លើសាច់ដៃបងប្អូនណានេះក្នុងអីប៉ុណ្ណឹងក្នុងអត់បាយអត់បាក់ទេហ្នឹងឥឡូវកោតទ្វារនៅនេះស៊ីនបងប្អូននេះស៊ីនហ្នឹងហើយកឡុកកលៀតវានៅប៉ុណ្ណឹងអត់បាយអត់បាក់ទេក្នុងវាអីយើងរៀបចំទៅស្អាតហើយឡើយនេះវាយ៉ាន់អីហើយហ្នឹងហើយចំណុចរបស់វាប៉ះតានេះចំណុចល្អរបស់វាគឺ ABS កាពីតាកាពីតាវានៅដល់ប្រុយចឹងបងប្អូនចង់បានឡានប្រភេទឆ្នាំ98 ABS កាពីតាបងប្អូនតាក់ទងមកវ៉ាន់ណូណាអរគុណច្រើនជម្រាបលាវ៉ាន់ណូទិញលក់រថយន្តសាលាលេខ5។